មិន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  នឹងធ្វើអីនឹងធ្វើអី អឺលាងមឹកដើម្បីយើងរៀបចំកម្មវិធីងាកហ្នឹងហ៎ អាឆ្លើយឆ្លងឡើងឆ្លើយខ្ញុំធ្វើមែនហ្នឹង យ៉ាយ៉ាយើងមកដើរលេងយើងឲ្យស្រីស្រីគាត់សម្រាប់ឲ្យគាត់តុបតែងខ្លួន make up អីអញ្ចឹងណាសម្រាប់កម្មវិធីល្ងាចហ្នឹងទៅឲ្យគាត់ស្រស់ស្អាតតែយើងប្រុសៗយើងមានចាំបាច់ make up ទៅខ្លួនតែយើងយើងរៀបចំម្ហូបអាហារអញ្ចឹង ហើយបញ្យូ ឆ្នាំ2026នេះខ្ញុំបានមកដើរលេងនៅខាងកែបនេះពីរដងហើយហើយសម្រាប់វីឡានេះក៏ដូចគ្នាខ្ញុំមកគេងលើកមុនហ្នឹងក៏មកខាងវីឡាហ្នឹងដែរហើយមកលើកទី2នេះក៏ដូចគ្នាដោយសារតែនៅខាងវីឡានេះបន្ទប់របស់គាត់ធំធំតម្លៃគាត់គួរសមហើយខ្យល់អ្វីដែលសំខាន់គឺខ្យល់ខ្យល់ត្រជាក់មែនទែនមិនថាពេលថ្ងៃឬពេលយប់ទេហើយមានចក្រានបាយមានអីយើងអាចយើងអាចយកមកធ្វើនៅក្នុងវីឡាហ្នឹងក៏បានហើយបន្ទប់គាត់ក៏ធំធំសម្រាប់អ្នកដែលគាត់មានមាឌតូចតូចអីគាត់អាចគេងបាន6 7នាក់អីនោះបើខ្ញុំមើលទៅនោះហើយនៅហ្នឹងមានព្រៃកោងកាងហើយកន្លែងយើងគេងហ្នឹងក៏រៀងចិត្តខាងមាត់សមុទ្រដែរតែដោយសារនៅរៀងឆ្ងាយគួរសមដែរវាចូល100 200ម៉ែត្រដែរខ្ញុំក៏ខ្ជិលដើរទៅខ្ញុំក៏លេងនៅក្នុងតាវីឡាហ្នឹងមានទឹកអាងមានអីយើងលេងហើយអង្គុយនិយាយគ្នាលេងដោយសារខ្យល់វាត្រជាក់ត្រជាក់មានអារម្មណ៍មួយថា fresh មែនតើហើយទៅហ្នឹងគ្នាលើកនេះខ្ញុំទៅអត់ច្រើនទេទៅតែគ្នាខ្ទង់10នាក់ទេហើយសប្បាយមែនតើហើយមុនទៅហ្នឹងខ្ញុំក៏បានទៅលេងចូលខាងកពតដើម្បីយើងទិញគ្រឿងសមុទ្រយកមកញ៉ាំហ្នឹងហើយយើងមានទិញក្តាមទិញបកាទិញមឹកទិញងាវទិញអីហ្នឹងហើយមានទិញបកង់អីទៀតសម្រាប់យើងទុកអាំងពេលយប់ញ៉ាំអញ្ចឹងណាហើយសម្រាប់អ្នកដែលមានគ្នាច្រើនមានគ្នាច្រើនចង់ដើរលេងបែប private ឬក៏ចង់ទៅលេងខាងកែបហើយដឹងថាគេនៅណាខ្ញុំ recommend កន្លែងហ្នឹងមែនតើកន្លែងហ្នឹងគឺស្អាតហើយជាពិសេសពេលយប់ហ្នឹងមកអត់មានមូសទេយើងអង្គុយលេងតិចស្រួលអាងទឹកអីយើងងូតលេងតែគ្នាយើងសប្បាយមែនតើហើយគេមាន free bass free អីយើងទៀតណាយើងអាចចាក់ចម្រៀងចាក់អីស្ដាប់លេងពេលយប់សប្បាយជួបជុំសប្បាយមែនតើខ្ញុំនិយាយថាសប្បាយមែនតើអញ្ចឹងហ្មងដោយសារអីខ្ញុំទៅពីរដងហើយហ្នឹងកន្លែងហ្នឹងដោយសារតែកន្លែងហ្នឹងវាអេមឡូយមែនតើ។